ព្រះគាថាធម្មបទសម័យមួយព្រះដ៏មានព្រះភាកគង់នៅក្នុងដែនអលវ័យទ្រង់បានប្រារព្ធលើឧបាសកម្នាក់ទើបទ្រង់ប្រាសនៅព្រះគាថានេះថាជីខិឆាបរមារោគាសង្ខារាបរមាទុក្ខាអេតង្គញ្ញត្វាយថាភូតង្គនិព្វានង្គបរមង្គសុខង្គសេចក្តីស្រេកឃ្លានជារោគយ៉ាងក្រៃលែងសង្ខារទាំងឡាយជាទុក្ខយ៉ាងក្រៃលែងអ្នកប្រាជ្ញដឹងច្បាស់នៅសេចក្តីនោះតាមពិតហើយរមែងធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានជាសុខយ៉ាងក្រៃលែងសេចក្តីស្រេកឃ្លានជារោគចំណានលើសរោគទាំងឡាយតែងឈឺជានិចឥតជាដាច់ឡើយជាបាលកុំស្បើយលុះថ្ងៃមរណាសង្ខារទាំងឡាយលោកអធិប្បាយថាជាខន្ធមារជាទុក្ខដែលឆ្នើមលើសទុក្ខនានាដោយការរក្សាហៅខន្ធភារៈបុគ្គលបណ្ឌិតមានប្រាជ្ញាពិតពិនិត្យឃើញជាលោកមិនស្ទាក់ស្ទើរតែងបានប្រជាណិព្វានសច្ចៈជាសុខក្រៃលែងព្រះគាថាទី2សម័យមួយព្រះដ៏មានព្រះភាកគង់នៅក្នុងវត្តចេតពុនទ្រង់ប្រារព្ធព្រះរាជាព្រះនាមព្រះបាទបសេនតិកោសលទើបទ្រង់ត្រាស់នៅព្រះគាថានេះថាអារោគ្យបរមាលិភាសន្តុទ្ធិបរមង្ឃណង វិសាសៈបរមាញាតី និព្វានង្គបរមង្គសុខង លៀបមានការមិនមានរោគជាយ៉ាងក្រៃលែងទ្រពមានសេចក្តីសន្តោសជាយ៉ាងក្រៃលែងញាតមានសេចក្តីស្និទ្ធស្នាលជាយ៉ាងក្រៃលែងព្រះនិព្វានជាសុខយ៉ាងក្រៃលែងរីកាមិនមានរោគព្រះមានជោគទ្រង់សរសើរចាត់ជាលៀបប្រសើរគ្មានអ្វីស្មើលៀបនេះបានឯការចេះសន្តោសមិនល្មមហួសទ្រពខ្លួនមានត្រេកអរតាមមានបានចាត់ជាទ្រពដ៏អស្ចារ្យចំណែកក្រុមញាតិថៅធ្លាប់រស់នៅជុំគ្រួសារមានក្តីស្និទ្ធស្នាលគ្នាជាមេត្រីដ៏ក្រៃលែងចំពោះព្រះនិព្វានគឺជាឋានគួរស្ញប់ស្ញែងជាទីគ្មានភ្លើងផ្សែងក្តីលែងដោយសេចក្តីសុខព្រះគាថាទី3សម័យមួយព្រះដ៏មានព្រះភាកគង់នៅក្នុងនគរវេសាលីទ្រង់ប្រារព្ធនៅព្រះទេសទេទើបទ្រង់ត្រាស់នៅព្រះគាថានេះថាបវិវេករសាំងពិត្វារះសាំងឧបសមសច្ចៈនន្តរោហោតិនបាបោធម្មបិតិរះសាំងបិវង្គភិក្ខុផឹករសវិវេកផងរសព្រះនិព្វានជាទីស្ងប់កិលេសផងផឹករសបិតិដែលកើតឡើងអំពីធម៌ផងទើបជាអ្នកមិនមានសេចក្តីក្រវល់ក្រវាយ
មិនមានសេចក្តីសៅមងឡើយភិក្ខុកាលផឹករសវិវេកត្រជាក់ពន់ពេកក្នុងសន្តានព្រមទាំងបានផឹករសនិព្វានជាស្ថានពុំមានកិលេសចិត្តឬផឹកបីតិគួត្រេកអរកើតអំពីធម៌ល្អប្រណិតទើបបានជាអ្នកមានសុខពិតក្នុងចិត្តឥតក្តីសៅមកឡើយគាថាទី4សម័យមួយព្រះដ៏មានប្រភិកគង់នៅក្នុងវេលវក្រាមត្រង់ប្រារព្ធនៅសកទេវរាជទើបត្រាស់នៅព្រះគាថានេះថាសាធុទស្សនៈមរិយាណังសន្និវាសោសតិសុខោអទស្សនេនពាលានังនិច្ចមេវៈសុខ័យសិយាពាលៈសង្កតចារិហេទីខមន្ធាអ្នកសោយតិទុក្ខោពាលិហេសង្វាសោអនិមិតេនេវៈសពតិធីរោចៈសុខសង្វាសោញាតិណังវៈសមាគមោតាស្មាហេធីរញ្ចៈបញ្ញញ្ចៈពហុសតញ្ចៈធីរមហសីលังវៈតវន្តមរិយังតੰតាតិសੰសពុរិសੰសុមេធੰភជេថៈអ្នកខន្តបថាងវៈចន្តិមាការជួបប្រទះព្រះអរិយបុគ្គលទាំងឡាយជាការល្អការនៅរួមជាមួយព្រះអរិយបុគ្គលទាំងឡាយជាហេតុនាំឲ្យកើតសេចក្តីសុខសពកាលបុគ្គលក៏បីមានសេចក្តីសុខអស់កាលជានិច្ចបានព្រោះមិនជួបប្រទះបុគ្គលពាលទាំងឡាយបុគ្គលអ្នកប្រព្រឹត្តសែបគប់ដោយជនពាលរមែងសោកស្ដាយអស់កាលដោយយូរអង្វែងកាលនៅរួមជាមួយនឹងជនពាលរមែងជាទុក្ខសពកាលដោយការដែលនៅរួមជាមួយនឹងសត្រូវចំណែកខាងការរស់នៅនៃធិរៈជនរមែងជាសុខដូចជាការជួបជុំនៃញាតិទាំងឡាយព្រោះហេតុនោះបុគ្គលគួរសែបគប់សពបរោះជាអ្នកមមួនផងមានបញ្ញាផងមានសេចក្តីចេះដឹងច្រើនផងមានកិរិយានាំមកនៅធុរៈជាប្រក្រតីផងមានសីលវត្តនិងធុដង្គវត្តផងជាអ្នកឆ្ងាយចាក់កិលេសផងមានបញ្ញាល្អផងប្រកបដូច្នោះឲ្យដូចព្រះច័ន្ទគប់នៅផ្លូវអ្នកខតរិតការបាននៅរួមឬបានចូលបានគប់ប្រសពព្រះអរិយៈជាហេតុឲ្យបានសុខអត្តៈចិន្តាត្រជាសពសពកាលបុគ្គលមិនគួរមានក្តីទុកគួរមានក្តីសុខទុកស្រយាសុខនេះកើតពីហេតុបណ្ដាលមិនជួបជនពាលផងទាំងឡាយបុគ្គលការរួមដោយជនពាលរមែងរលរៀលនឹងសោកស្ដាយខូចខ្លួនអស់កាលវែងអន្លាយមិនចង់សោកស្ដាយកុំនៅចិត្តកាលដែលនៅរួមដោយជនពាលដោយកាលនៅរួមនឹងអមិត្តចំណែកកាលនៅរួមបណ្ឌិតបីដូចនៅចិត្តញាតទាំងឡាយដូច្នេះគួរគប់សពបុរស
អ្នកមានចិត្តខ្ពស់មិនរីមាយជាជនមាំមួនមានប្រាជ្ញប្រាយបញ្ញាទូលាយមិនទើសតាក់ព្រមទាំងជាអ្នកចេះដឹងច្រើនត្រវាងក្រតានដោយធុរៈមានសីលៈគុណធុដង្កៈជាអ្នកឆ្ងាយចាកកិលេសផងបុគ្គលដែលបានធ្វើដូច្នោះនឹងរួចពីគ្រោះដ៏សៅមកប្រៀបដូចព្រះចន្ទរះម្ដងម្ដងគប់រកកន្លងអ្នកខតរិទ្ធព្រះគាថាទី5សម័យមួយព្រះដ៏មានព្រះភិក្ខុគង់នៅក្នុងវត្តចេតពុនត្រង់ប្រារព្ធនៅបព្វជិតទាំងឡាយ3រូបទើបត្រាស់នៅព្រះគាថានេះថាអយោគេយញ្ជៈមត្តានំយោកេស្មញ្ចៈអយោជយំអដ្ឋង ហេតវាបិយគីហៃបិយេតតានុយោគិនំមៀបិយេហិសមាកញ្ឆេអបិយេហិកុទាចនំបិយានំអទេសនំទុក្ខំអបិយានញ្ចៈទេសនំតស្មាបិយំអ្នកកយិរាថាបិយាបាយោហិបាបកោកន្ធាទេសੰអ្នកវិជ្ជតិទេសੰណដ្ឋិបិយាបិយំបុគ្គលកាលប្រកបខ្លួនទុកនៅក្នុងអំពើដែលមិនគួរប្រកបមិនប្រកបខ្លួនក្នុងអំពើដែលគួរប្រកបលះបង់ប្រយោជន៍ចេញហើយកាន់យកតាមគប់ចិត្តរមែងស្រឡាញ់បុគ្គលអ្នកប្រកបតាមខ្លួនកុំគប់រោគសัตว์និងសង្ខារទាំងឡាយដែលជាទីស្រឡាញ់និងមិនជាទីស្រឡាញ់ក្នុងកាលណាណាឡើយព្រោះថាការមិនជួបប្រសពសัตว์និងសង្ខារជាទីស្រឡាញ់ក្តីការជួបប្រសពសัตว์និងសង្ខារមិនជាទីស្រឡាញ់ក្តីជាហេតុនាំមកនៅទុកព្រោះហេតុនោះបុគ្គលមិនគួរធ្វើសត្វនិងសង្ខារឲ្យជាទីស្រឡាញ់ព្រោះការព្រាត់ប្រាសចាក់សត្វនិងសង្ខារជាទីស្រឡាញ់ជាសភាពអាក្រក់ការស្រឡាញ់និងការស្អប់មិនមានដល់ពួកជនណាកិលេសជាគ្រឿងចាក់ស្រេះទាំងឡាយតែងមិនមានដល់បុគ្គលពួកជននោះគ្មានចិត្តមាំមួនតែងបណ្ដោយខ្លួនតាមតណ្ហាអោមិនប្រកបជាប់អកោចរាលះសីសខាស្រវាកាមគុណសត្វនិងសង្ខារជាទីប្រាថ្នាតែងបរាជនឲ្យមានក្តីសោកអនេកអនន្តព្រោះជាដើមទុននៃការសោកស្ដាយវត្ថុសំអប់កាលបើប្រសពនិងក្តៅក្រហាយគ្រប់ពេលបានជួបចិត្តមិនសប្បាយក្រហល់ក្រហាយកើតពៀរវិរិយដូច្នេះបុគ្គលមិនគួររវល់ដោយក្តីប្រាថ្នាមិនគួរថ្នាក់ថ្នមដោយចិត្តតោសាទើបអាចកាប់ឆ្កាកិលេសចេញបានព្រះគាថាទី6សម័យមួយព្រះដ៏មានព្រះភិក្ខុគង់នៅក្នុងវត្តចេតពុនត្រង់ប្រារព្ធនៅកដំ20រូបទើបត្រង់ត្រាស់នៅព្រះគាថានេះថាបិយតោជាយតិសោកោ
បិយតោជាយតីប្រយ៉ាងបិយតោវបមតាស័កណដ្ឋិសោកោកុតោភយ៉ាងសេចក្តីសោកកើតអំពីសេចក្តីស្រឡាញ់ភ័យកើតអំពីសេចក្តីស្រឡាញ់កាលបើរួចចាកស្រឡះកាលបើរួចស្រឡះចាកសេចក្តីស្រឡាញ់ហើយសេចក្តីសោកក៏លែងមានភ័យក៏នឹងមានមកពីណារីភ័យនឹងក្តីសោកតែងកើតមកពីស្រឡាញ់ស្រទន់ស្រពោនខ្នាញ់ព្រោះស្រឡាញ់ពេញចិន្តាបើស្រឡាញ់មិនមានក្នុងសន្តានស្ងប់ប្រយ៉ាភ័យសោកកើតពីណាក្នុងចិន្តាត្រូវតែស្បើយព្រះគាថាទី7សម័យមួយព្រះដ៏មានព្រះភិក្ខុគង់នៅក្នុងវត្តចេតពុនត្រង់ប្រារព្ធនៅឧបាសិកាឈ្មោះវិសាខាទើបត្រង់ត្រាស់នៅព្រះគាថានេះថាពេមតោជាយតីសោកោពេមតោជាយតីភយញ្ញពេមតោវបមតាស័កណដ្ឋិសោកោកុតោភយញ្ញសេចក្តីសោកកើតអំពីសេចក្តីស្រឡាញ់ភ័យកើតអំពីសេចក្តីស្រឡាញ់កាលបើរួចស្រឡះចាកសេចក្តីស្រឡាញ់ហើយសេចក្តីសោកក៏លែងមានភ័យក៏នឹងមានមកពីណាសេចក្តីភ័យព្រួយនឹងក្តីសោករំមែងកើតមកពីស្រឡាញ់បើស្រឡាញ់ខ្លាំងកើតចិត្តខ្នាញ់ហួងហែងកំណាញ់កើតវេរាបើការស្រឡាញ់មិនមានហើយចិត្តស្ងប់ប្រងើយក្នុងសង្ខារសេចក្តីភ័យខ្លាចនឹងសោកាមានមកពីណាព្រោះអស់ហេតុព្រះគាថាទី8សម័យមួយព្រះដ៏មានព្រះភិក្ខុគង់នៅក្នុងកោដាគិរៈសាលានានគរវេសលីត្រង់ប្រារព្ធនៅស្ដេចលិជវីទាំងឡាយទើបត្រង់ត្រាស់នៅព្រះគាថានេះថារតិយាជាយតីសោកោរតិយាជាយតីភយង្គរតិយាវបមតាស័កណដ្ឋិសោកោកុតោភយង្គសេចក្តីសោកកើតអំពីដំរេកភ័យកើតអំពីដំរេកកាលបើរួចស្រឡះចាក់ដំរេកហើយសេចក្តីសោកក៏លែងមានភ័យនឹងមានមកអំពីណាដំរេកត្រេកអរក្នុងកាមានាំកើតសោកការក្នុងលោកីព្រមទាំងជាហេតុនៃទុក្ខភ័យអាឡោះអាឡៃឈឺខ្លោចសាថាបើដំរេកត្រេកត្រអាលបានឃ្លាតស្រយ៉ាងពីចិន្តាភ័យនឹងក្តីសោកមានពីណាមានតែភ្លឺថ្លាអស់បារម្ភ